ចប់ការជំនួសជាមួយនឹងជប៉ុនបន្តពីសេចក្តីថ្លែងការណ៍រវាងអាមេរិកនិងជប៉ុនរួចមក RFI សវនកម្មពេញមួយព្រឹកថ្ងៃទី1មិនិនាដើម្បីជំនុំជម្រះសំណុំរឿងហេតុកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយកម្ពុជាបានបញ្ចប់ដោយស្របពេចស្របពលនឹងមិនអស់ចិត្តដំបូងគឺជន់ជាប់ចោតព្យាយាមអះអាងថាខ្លួនឈ្មោះជួបសម្លាប់ហើយច្រានចោលឈ្មោះអឺតអាងដែលសមត្ថកិច្ចស៊ើបអង្កេតដឹងចំណែកវីដេអូផុសតាំងនៅក្នុងសវនកម្មទៀតសោតក៏មិនបានបង្ហាញពីសកម្មភាពនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីទេគឺវីដេអូទាំង 7 ឈុតបង្ហាញត្រឹមតែសកម្មភាពជនសង្ស័យដែលចូលហាងស្តាម៉ាតដកកំភ្លើងនិងរត់តាមផ្លូវប៉ុណ្ណោះយ៉ាងណាក៏ដោយតុលាការរាជធានីភ្នំពេញបានសម្រេចប្រកាសសាលក្រមនៅថ្ងៃទី 23 ខែមិនិនាខាងមុខដើម្បីកំណត់វាសនាជួបសម្លាប់ស្រីសុភ័ក្រអ្នកកសែតរបស់វិទ្យុបារាំងបានចូលរួមស្ដាប់អង្គជំនុំជម្រះជាង 4 ម៉ោងហើយធ្វើសេចក្តីរាយការណ៍ពីទិដ្ឋភាពទូទៅនៅក្នុងបន្ទប់សវនកម្មសូមជម្រាបស្ដាប់ដូចតទៅ ចូលក្នុងរង្វង់ប្រជុំសេះនៃសាវនាការតុលាការរាជធានីភ្នំពេញនៅថ្ងៃទី 1 ខែមីនានេះបុរសជាជនជាប់ចោតបានអះអាងថាលោកមានឈ្មោះជួបសម្លាប់កើតនៅខេត្តបន្ទាយមានជ័យជាកូនកំព្រាគ្មានប្រពន្ធកូនតែបានសារភាពថាពិតជាឃាតករបានសម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី 10 កក្កដាឆ្នាំ 2016នៅហាងស្តាម៉ាតក្នុងស្ថានីយ៍សង្កាត់តិចស្តុកបូកគោរាជធានីភ្នំពេញ ជួបសម្លាប់រៀបរាប់ថាការសម្លាប់លោកកែមលីគឺដោយសារគំនុំខឹងលោកកែមលីបោកយកប្រាក់3000ដុល្លារបើតាមបរិសុទ្ធនេះឈ្មោះជួបសម្លាប់គឺសមនឹងសមត្ថភាពពីឃាតសត្វព្រៃនិងចាប់ត្រីគ្មានគូប្រជែងរបស់លោកជួបសម្លាប់បញ្ជាក់ថានៅថ្ងៃកើតហេតុលោកឈរចម្ងាយពីឬ3ម៉ែត្រពីជនរងគ្រោះហើយបានប្រើដៃស្ដាំបាញ់ពីរគ្រាប់សម្ដៅប្រជីវិតលោកកែមលីដោយមួយគ្រាប់ដំបូងសម្ដៅចំក្បាលនិងមួយគ្រាប់ទៀតសម្ដៅចំកមុនពេ
ចំណែកលោកយងផានិតប្រធានយុគធានការពារក្តីជូនជនក្រីក្រនៃគណៈមេធាវីដែលបានបំពេញភារកិច្ចជាមេធាវីការពារជនជាប់ចោទឈ្មោះ
ជួបសម្លាប់បានស្នើឲ្យចៅក្រមពីនិតមើលស្ថានសម្រាប់ទោសដល់ជនជាប់ចោតព្រោះប្រវត្តិជនជាប់ចោតគួរឲ្យអាណិតហើយគួរតែផ្ដល់ឱកាសឲ្យបានការខ្លួនដើម្បីអាចបម្រើប្រយោជន៍សង្គម ចំណែកលោកអំសម្អាតប្រធានគ្រប់គ្រងផ្នែកអង្គការអង្គការលីកាដូដែលបានចូលរួមស្ដាប់សវនកម្មជំនុំជម្រះសំណុំរឿងកិច្ចកម្មលោកបណ្ឌិតកែមលីបានវាតម្លៃថាភស្តុតាងជាវីដេអូនៅក្នុងសវនកម្មព្រឹកមិញមិនទាន់គ្រប់គ្រាន់ទេដែលសារតែមានត្រឹមតែសកម្មភាពជនសង្ស័យដើរចូលហាងស្តាមាដកកំភ្លើងនិងរត់តាមផ្លូវប៉ុណ្ណោះដើម្បីបំបត្តិមន្ត្រីសង្ស័យមន្ត្រីសិទ្ធិមនុស្សរូបនេះទាមទារឲ្យមានការបង្ហាញសកម្មភាពនៃការបាញ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការបោះឆ្នោតជ្រើសតាំងគណៈកម្មាធិការនីយោបានសម្រេចជ្រើសរើសបេក្ខភាពក៏បានម៉ាស៊ីនដឹកនាំគណៈបកថ្មីនោះគឺលោកកឹមសុខាលោកអេងឆៃអៀងលោកស្រីមូសុខួរនិងលោកប៉ុលហំបេក្ខភាពទាំងនេះនឹងត្រូវសមាជិកគណៈបកសង្គ្រោះជាតិសម្រេចជាផ្លូវការក្រុមអ្នកតាមដានអះអាងថាបេក្ខភាពនេះនឹងគ្មានការផ្លាស់ប្តូរនោះទេសិនមេសារីកា គណៈបកសង្គ្រោះជាតិឬបានបេក្ខជនប្រធានបកនិងអនុប្រធានគណៈបកថ្មីហើយលោកកឹមសុខានឹងត្រូវឡើងធ្វើជាប្រធានបកដោយឡែកសមាជិកអនុប្រធានគណៈបកមានចំនួនរហូតដល់3គឺលោកអេងឆៃអៀងលោកស្រីមូសុខួរនិងលោកប៉ុលហំទាំងនេះគឺជាបេក្ខភាពដែលនឹងត្រូវដាក់ជូនសមាជិកគណៈបកបោះឆ្នោតលើកដៃសម្រាប់នៅថ្ងៃទី2មីនាស្អែកដែលជាការសម្រេចផ្លូវការនិងស្ថាពរ ไปเก็บเพียบอย่างนี้คือจิการสำหรับระบบคณะกรรมการมาติการจันไรนั่งคณะกรรมการในยุโรปคณะปะจังมูลแถลงประวิชุบรังอันตรายจิตเอฟอีลูกเอ็นชายเอียงการจำบอยนี้คืออยากรบอย่างนึงที่การจะใส่ในประเด็นแบบทางเขาจะมาปะก็จะต้องให้ทำไปเชื่อมไปจูงกับประชาคมุกเราเพื่อจะกลับมาดูให้เชื่อมในที่นี้เป็นเรื่องสำคัญที่สุดนะแนะนำเปียรูปนี้บานบรรทออติดท้าดำเนินอนุประเทศคณะปะสังกูจิตได้มีรหัสตลอดใบรุ่งนู้ คือมันบานบ่ายใจอนุประเทศทีมวยอนุประเทศทีปีนั่งอนุประเทศทีใบหนุ่มเตะปูคืออนุประเทศต่างใบมีฐานะสมาร์คเนี้ยนั่งเหมือนมีอนุประเทศนางมวยทมเชียงแนะนำมวยดูลาวีคณะปะสิงครูจีนนั่งเรียบจอมทัวร์สมัยดาลมีนโจรุ่มประมาณมวยปอนเนี้ยโมปิกรุบันดาแขกกรองดำใบบอชนาทเชื่อเรื่องบ้านมาสินทำไมบรรทออภิลุกซอมแรงสีและเชียร์บุคคลใบนั่งประชีพประยุทธ์ในขนมปะบ้านเลียนเลนเจนปีดำไน ลูกเองชายเอียงบานบรรทออติดท้าดำใบเอาคณะปะเวียนอนุประเทศใบตามการสำหรับนู้คือคณะปะนั่งเต้าทัวร์วิสาวตนกรรมและคันติกะบัดเป็นเชียบเตยขนมคณะปะและคันติกะจ้าได้บานใจท้าคณะปะสังกูรุจิตมีนประเทศมวยรูปนั่งอนุประเทศมวยรูปกรมแนววิทยาการบุเชียบันเมื่อเคยท้าไปกระเทียบได้บานเรียบจอมสำหรับได้คณะกรรมาธิการจันไตรนั่งคณะกรรมาธิการในยุคนี้คือนั่งเคลียร์การพลัดประตูเอาไว้นุตีสมาชิกเพียบดักนอนนี่ก่อนนั่งมันอาช่วยเอาไว้ดอประเชียบประยุทธ์ ระบบคณะปะสังกูรุจิตบ้านเจ้าหนุ่ยโปรท้าสมาชิกก็บ้านมาสินี้คือกรอนตาเชื่อดำเนินการแต่ตามฉบับบอชนาทตายปนอฉบับดาวดำเนินเอาคณะปะสังกูรุจิตเต้าแต่เมียนโปรทิ้งคณะปะฉบับล้อบรรทออปีดำไนโปรทิ้งคณะปะนี้บ้านตุ่มเนจ้าอริยะเปย์ประมาณจิตกันหลักแท้ดาวซาแต่การเลี้ยงปีลูกซอมแดงสี อย่างนั้นก็ได้กรมแนววิพีในกัมพูชาเมียนจีอาลูกมันเดินสกุลบ้านเมื่อเคยท้าการรีบจอมสมาชิกเพียรทำไมนี้กรมคณะปะสิทธิมนุษย์ระบอบลูกกำศข้าเมียนเปรียบเชียงดาวซาแต่ลูกกำศข้าบานจีประเทศคณะปะให้เมียนอนุประเทศมวยบันทามเตียทองดาวไล่กรมคณะปะระบอบลูกซอมเริงซีจ้าคือจันเปรียบดาวซาแต่ตัวบานตายดำไนอนุประเทศปีแต่ปนอคณะดาวคณะปะซอมเริงซีมีอาสนะจราจรเลยขนมสเพีย ให้ลูกบ้านบรรทออติดท้าอำนาจในขนมคณะปะสังกูรุจิตนั่งเต้าทะเลเลือลูกกำศข้าได้ชี้ประเทียนตามฉบับทวมมีนรูป กระทรวงการบริการกัมพูชีกรงหนึ่งบังการสืบเพิ่งซอสได้ปีโกนโยบายการบริการสำหรับเนี่ยการตุนกัมพูชีเลือกดำบงนี่ประตามการบัญชีปีลูกเตสรอดมันตรีประสคนรอดมันตรีการบริการกัมพูชีในขนมปิธีบัตรสนับบัตรบุกสรกางีประจำชนะมรบกระทรวงการบริการในรัสเซียไงตีมวยแคมินีชนะปีปอนด์ปรัมปีนี้กล่าวอธิบดีเพียบลูกนิยมรอดมันตรีฮุนเซนกล่าวปีนี้ลูกเตสรอดมันตรีบันสนาแต่การเรียกรัฐบาลกัมพูชีเต็งยุรยุนทำไมสำหรับเนี่ยการตุนกัมพูชีในขนมตุ่มหง ปีเลียนดอลลาร์อเมริกสำนักนี้ตระบันไอกระเพียบในโลกนิยมรัฐมนตรีฮุนเซนสมัยเจ้าท่าสันในบาทบุกสำหรับการเงียบประจำชั่งปีปอนด์ดับประมุ่ยนั่งเลือกตื่นได้บรรทออสำหรับชั่งปีปอนด์ดับประมุ่ยระบักกระทรวงการบริการกัมพูชีบานปรับเตอร์ยาเปลปีไงนั่งบันบัดบรรจับในเลงเงี้ยไงตีมวยมินินี้ดาวเมียนกาโจรวมปีเนี่ยการตุ้ดกัมพูชีแตงอ่อ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី1ខែថ្មីនេះផងដែរក៏បានបន្តវាយប្រហារទៅលើអាមេរិកជំវិញការឈ្លានពានទម្លាក់គ្រាប់បែកនៅកម្ពុជាកាលពីអំឡុងទសវត្សរ៍ទី70និង វ៉ាន់សុគន្ធាលំអាត់ព័ត៌មានគឺនៅក្នុងសន្និសីទអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីអំពីការអភិវឌ្ឍកម្មាតូចនៅក្នុងខេត្តសៀមរាបប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានបន្តវាយប្រហារលើអាមេរិកជាថ្មីទៀតអំពីការទម្លាក់គ្រាប់បែករອບសែនតោននៅកម្ពុជានិងការមកទាមទារលុយដែលកម្ពុជាបានចម្ពាក់នៅក្នុងទសវត្សរ៍ 70លើនេះកាន់តែខ្លាំងជាងមុនទៅទៀត គឺដោយសារតែលោកយន្តតែខ្មែរមិនមែនបុរសអាមេរិកត្រឹមតែករណីកម្ពុជាប៉ុណ្ណោះទេគឺលោកថែមទាំងបុរសអាមេរិករឿងឈ្លានពានប្រទេសគេផ្សេងដូចជានៅសេរីអ៊ីរ៉ាក់និងលីប៊ីជាដើមដែលបង្កឲ្យមានកូម៉ាជាច្រើនអ្នកបានស្លាប់លោកក៏បានជំរុញឲ្យប្រទេសដទៃហ៊ាននិយាយការពិតកុំខ្លាចពួកចក្រពត្តិនិយមតទៅទៀតនិយាយការពិតដូចជារូបលោកនេះតតែម្ដងដែលលោកបានគូមិនចាត់ថាធ្វើឲ្យអាមេរិកខ្លាំងមិនចូលចិត្តលោកតទៅសោះ សម្រាប់ប្រទេសកម្ពុជាវិញលោកហ៊ុនសែនបានរិះគន់អាមេរិកខ្លាំងៗថាមកសម្លាប់គេហើយមកប្រដៃគេថែមទៀតជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏បានសង្កត់ធ្ងន់ថាអាមេរិកបានជួយក្របបែកមកទម្លាក់លើក្បាលខ្មែរហើយបែរជាត្រូវមកទាបំណុលថែមទៀតបាទតាមលោកប្រមុខរដ្ឋាភិបាលខ្មែរអាមេរិកក៏បានណែនាំដល់ស្ថាប័នអឺរ៉ុបបានអន្តរជាតិ IMF កុំឲ្យកម្ពុជាខ្ចីលុយដោយសារតែបញ្ហាបំណុលដែលកម្ពុជាជំពាក់អាមេរិកនេះ ការរិះគន់ជាថ្មីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបានធ្វើឡើងស្របពេលដែលអាជ្ញាធរមីនកម្ពុជាបានអំពាវនាវដល់ប្រជាពលរដ្ឋនៅទូទាំងប្រទេសឲ្យចូលរួមគាំទ្រនិងទុកចិត្តរដ្ឋាភិបាលកម្ពុជាដើម្បីទាមទារឲ្យអាមេរិកលុបបំណុលរបស់ខ្លួនចេញពីកម្ពុជាអាជ្ញាធរមីនកម្ពុជាក៏បានទាមទារឲ្យអាមេរិកទទួលខុសត្រូវចំពោះការទម្លាក់គ្រាប់បែករបស់ខ្លួនដែលបានសម្លាប់ប្រជាពលរដ្ឋខ្មែរអស់ជាច្រើនអ្នកផងដែរ
ដែលបានចាប់ខ្លួនអ្នកបង្កើតក្រុមហ៊ុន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 បង្កើតក្រុមហ៊
ចំណុចនេះបានធ្វើឲ្យកម្ពុជាមានការប្រកួតប្រជែងខ្ពស់ក្នុងតំបន់អាស៊ីអាគ្នេយ៍ចន្លោះពីឆ្នាំ1960ដល់ឆ្នាំ1980បើគិតមកដល់ពេលបច្ចុប្បន្ននេះទាំងការទាំងប្រាក់ដើមបំណុលនេះបានកើនឡើងរហូតដល់ទៅប្រមាណជា500លានដុល្លារអាមេរិកហើយ លោកនាយករដ្ឋមន្ត្រីក៏បានថ្លែងថាលោកមានការធុញទ្រាន់ចំពោះអាមេរិកដែលមកឈ្លានពាននិងបង្កបញ្ហាឲ្យកុមារកម្ពុជាហើយបែរជាមកផ្ដាល់ការទូន្មានកម្ពុជាថាធ្វើអ៊ីចឹងធ្វើអ៊ីចឹងនេះគឺជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីបើកសន្និបាតអន្តរជាតិថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកស្ដីពីការអភិវឌ្ឍកុមារតូចដែលរៀបចំឡើងដោយក្រសួងអប់រំយុវជននិងកីឡានៅឯសណ្ឋាគារអង្គរអេរ៉ានៅក
ปันดาอเมริกาคือเปลี่ยนคืออันนั้นยังเติร์นเฮือนในยุคการพุทธเขียงกึศธรรมดามุดบอลเตจังไลน์มากันตีนี้ก่อสัตย์ใจเชื่อปฏิเสธเชื่อปฏิรองกรุณาการเปลี่ยนนังการมลบุพเพนพี่ปฏิกลางนังการแม่เมียพี่ปฏิบัติเตจีบได้เชื่อปฏิสำลับยื่นเอาไอ้มาปัดได้ยื่นเอาเธอไอ้ที่นู่นเอาเรื่องเงินจังที่จังวันผู้อเมริกันกล้าเวียนโจจัดเขียงที่ โจจัดหรือโจจัดแต่เขียงในยุคตรงตาไหนจะเรียนเปลี่ยนเกี่ยวอันนี้ก็จะเรื่องบ้านไหนเถื่อนจังพุทธก็ไปในประมาณเรียนตามตั้งอ้อปีเรียนปรำแสนตามตั้งเนี่ยในขนมปฏิกรรมไปจีไอ้กูมาบอกยงปฏิกรรมไปจีมาชนะมาชนะตั้งงอบอ้อประมาณก็ไทยไปเดียว
ជាសង្ឃឹមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាំនយោបាយពីអតីតប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ានិងភរិយាបានព្រមព្រៀងចុះកិច្ចសន្យាប្រគល់សិទ្ធិឲ្យរោងពុំបោះផ្សាយសៀវភៅនៅក្នុងតម្លៃខ្ពស់ខ្លាំងមិនធ្លាប់មានទេស្វាមីភរិយាមួយនេះបានសរសេរសៀវភៅម្នាក់មួយក្បាលដែលគេរងចាំអានបំផុតបើតាមកាសែត ដែលជាសៀវភៅពីក្បាលរួចមកហើយដែលសៀវភៅនីមួយៗលក់ដាច់អស់ជាង3លានក្បាលសម្រាប់រាប់តែនៅក្នុងសហរដ្ឋអាមេរិកមួយប៉ុណ្ណោះឯចំណែកលោកស្រីមីសែលអូបាម៉ាក៏ធ្លាប់សរសេរសៀវភៅលក់មួយក្បាលដែរកាលពីឆ្នាំ2002ស្ដីអំពីសួនច្បារនិងអាហារមានចំណងជើងថាអាមេរិកក្រោន អ្នកអានរងចាំសម្ដែងថ្មីរបស់អតីតប្រធានាធិបតីអាមេរិកនេះខ្លាំងណាស់ពីព្រោះម្យ៉ាងលោកអូបាម៉ាមានប្រជាប្រិយភាពខ្ពស់ផងហើយម្យ៉ាងទៀតនៅក្នុងសៀវភៅនោះលោកអូបាម៉ាទំនងជានឹងមាននិយាយខ្លះអំពីអ្នកស្នងតំណែងសេដ្ឋវិមានគឺលោកដូណាល់ត្រាំក្រោយពីចប់អាណត្តិភ្លាមលោកអូបាម៉ាបានប្រកាសថានឹងចំណាយពេលវេលាសរសេរសៀវភៅនិងពេលវេលាជាមួយកូនស្រីទាំងពីរ ឯចំណែកលោកស្រីមីសែលអូបាម៉ាដែលបានកំហិតទួនាទីត្រឹមជាជំទាវទីមួយរបស់សហរដ្ឋអាមេរិកអរិយៈពេលប្រាំបីឆ្នាំនិងដែលបានច្រានចោលជាសាធារណៈសមត្ថកម្មថាលោកស្រីខ្លាចជាបេក្ខជនប្រធានាធិបតីឆ្នាំ2020ក៏នឹងមានឱកាសបញ្ចេញស្នាដៃសំណេររៀបរាប់អំពីការគ្រប់គ្រងប្រទេសរបស់ស្វាមីដែរលោកស្រីគឺជាស្ត្រីដែលគួរឲ្យកោតសរសើរទី2នៅសហរដ្ឋអាមេរិកបន្ទាប់ពីលោកស្រី Clinton នេះបើតាមការអង្កេតកាលពីចុងខែធ្នូប្រធានាធិបតីអាមេរិកមុនក៏ធ្លាប់សរសេរសៀវភៅនឹងចុះកិច្ចសន្យាជាមួយនឹងរោងពុំដែរក៏ប៉ុន្តែក្នុងតម្លៃត្រឹម10លានដុល្លារប៉ុណ្ណោះចំពោះលោកចយដប៊ូនិង15លានដុល្លារសម្រាប់លោកប៊ីលឃ្លីនតុនដែលបានសរសេរអំពីជីវប្រវត្តិខ្លួនឯង តែសម្រាប់លោកនៅលោកស្រីអូបាម៉ាកិច្ចសន្យាប្រគល់សិទ្ធិឲ្យរោងពុំមានតម្លៃដល់ទៅ60លានដុល្លារប្រសិនបើដូចជាការអះអាងរបស់ Financial Times នោះគឺពិតជាតម្លៃដ៏ខ្ពស់បំផុតមិនធ្លាប់មានឡើយក្នុងប្រវត្តិអ្នកនិពន្ធប្រលោមលោកដ៏ល្បីល្បាញរបស់អាមេរិកធ្លាប់បានចុះកិច្ចសន្យាប្រគល់សិទ្ធិឲ្យរោងពុំនៅឆ្នាំ2009ក្នុងតម្លៃប្រមាណតែ150លានដុល្លារតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់សៀវភៅ15ក្បាលជារឿងតតគ្នាចំ
ដែលលោកដូណាល់ត្រាំរៀបរឹកពីជារដ្ឋបរោះនឹងមានសម្លេងទុនភ្លន់ជាងថ្ងៃដែលលោកឡើងថ្លែងសន្ទរកថាចូលកាន់តំណែងជាប្រធានាធិបតីកាលពីមួយខែមុនមានជំហរទុនភ្លន់ជាងមុនប៉ុន្តែខ្លឹមសារនិងអត្ថន័យនៅតែដដែលមិនផ្លាស់ប្ដូរលោកដូណាល់ត្រាំនៅតែប្រកាន់ភ្ជាប់នយោបាយធ្វើអ្វីៗដើម្បីប្រយោជន៍ប្រជាជនអាមេរិកកាំងដំបូងគេហើយអ្វីបានជាប្រធានាធិបតីអាមេរិកដែលធ្លាប់ជាអ្នកបញ្ចេញសារតាមTwitterធ្វើ
ក្នុងសកម្មភាពប្រយុទ្ធប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាបានចាប់ខ្លួនជនជាតិឥណ្ឌូនេស៊ីម្នាក់និងជនជាតិវៀតណាមម្នាក់ពីបាត់ធ្វើឃាតលើរូបលោកគីមចុងណាំបងប្រុសម្ដាយទីតេរបស់ប្រមុខដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនកាលពីថ្ងៃទី13កុម្ភៈអ៊ីងសុកមិនជុនព័ត៌មានពុស្ដាស៊ីទីអៃស៊ីយ៉ាអាយុ28ឆ្នាំជាតិឥណ្ឌូនេស៊ីនិងនាងធួនធីហួង ជនជាតិវៀតណាមអាយុ28ឆ្នាំត្រូវជាប់ចោតពីបទធ្វើឃាតលោកគីមចុងណាមដោយប្រើអាវុធគីមីវេអិចជាសារធាតុគីមីពុលខ្លាំងនិងហាមឃាត់ដោយអង្គការសហប្រជាជាតិដោយយកទៅជះលើមុខជនក្នុងគ្រោះបំពុលឲ្យស្លាប់ដៃតាំងពីជាប់ខ្នោះពាក់អាវយឺតជនសង្ស័យស្រីទាំងពីររូបត្រូវបាននាំចូលទៅតុលាការដែលស្ថិតនៅជាយក្រុងកូឡាឡាំពួរដោយមានការការពារយ៉ាងម៉ត់ចត់បំផុត ប៉ូលីសជាង100នាក់បំពាក់ដោយអាវុធធុនធ្ងន់ពេញខ្លួនពាក់មុខជិតបានឈរយាមនៅមុខច្រកចូលតុលាការទៀនៅក្នុងដំណើរការសវនាការថ្ងៃនេះដែលប្រព្រឹត្តទៅរយៈពេល ប្រហែល 20 នាទីតុលាការមិនបានចោទសួរជនសង្ស័យណាម្នាក់ឲ្យចេញស្តីទាមទារអ្វីទាំងអស់ស្រ្តីជាប់ចោទទាំងពីរស្ថិតនៅស្ងៀមស្ងាត់រហូតនៅពេលតុលាការប្រកាសធ្វើការចាប់ប្រកាន់ជាផ្លូវការជនជាប់ចោទទាំងពីរអាចនឹងត្រូវទទួលទោសប្រហារជីវិតដោយព្យួរកោះផងប្រសិនបើដ
ក៏ប៉ុន្តែសាវនាការកាត់ទោសនឹងអាចត្រូវប្រើពេលវេលាយូរនិងអាចចាប់ផ្ដើមបើកនៅជាច្រើនខែខាងមុខទៀត មេធាវីរបស់ជនជាប់ចោតវៀតណាមបានប្រកាសថាកូនក្តីរបស់លោកបានអះអាងជាភាសាវៀតណាមថាខ្លួនគ្មានកំហុសទេឯចំណែកឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីប្រចាំម៉ាឡេស៊ីស្ដីទីវិញបានបញ្យល់ថាជនជាប់ចោតស៊ីជីនៅស្ងប់ស្ងៀមព្រោះទូតបានណែនាំឲ្យនាងរក្សាសុខភាពពីព្រោះដំណើរការក្តីប្រែពេលយូរ ពលរដ្ឋកូរ៉េខាងជើងម្នាក់ទៀតក៏កំពុងជាប់ឃុំខាំបណ្ដោះអាសន្ននៅក្នុងសំណុំរឿងឃាតកម្មនេះដែរប៉ូលីសម៉ាឡេស៊ីចង់សាកសួរចម្លើយជនកូរ៉េខាងជើង7នាក់ផ្សេងទៀតក្នុងនោះម្នាក់ជាមន្ត្រីការទូតផងប៉ុន្តែ4នាក់បានរត់គេចផុតពីម៉ាឡេស៊ីនៅក្នុងថ្ងៃកើតហេតុភ្លៀងបាត់ទៅហើយសម្រាប់កូរ៉េខាងត្បូងឃាតកម្មនេះគឺជាស្នាដៃរបស់ព្យុងយ៉ាងដោយមានបញ្ជាពីគុំជុងអ៊ុនឲ្យកម្ចាត់បងប្
ដែលបានចូលរួមក្នុងសកម្មភាពរបស់ចិនក្រៅពីការប្រជុំកោះមួយដែលចិនជាប់ជាមួយនឹងជប៉ុននិងដែលចិនចាប់ទុកជាដែនអធិបតេយ្យភាពរបស់ចិនឈ្មោះទៀវយូជាភាសាចិនគឺជាទីប្រជុំកោះមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សម្ព័ន្ធភាពយោធារវាងទីក្រុងតូក្យូនិងសហរដ្ឋអាមេរិក Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ថ្ងៃនេះអេងគីមហុងលើកឡើងពីនៅភ្នំពេញមានសេវាកម្មជួសជុលរថយន្តដល់ទីកន្លែងនិងនឹងចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរៀបចំជូនដោយអៀងសុកមិញភ្ញៀវប្រចាំថ្ងៃ នៅថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានសម្រេចជ្រើសរើសសមាជិកភាពថ្មីជាប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិដើម្បីដាក់ឲ្យបោះឆ្នោតយល់ព្រមជាចុងក្រោយនៅក្នុងសមាជិកគណៈបក្សនៅថ្ងៃស្អែកការជ្រើសរើសនេះគឺគណៈបក្សប្រឆាំងបានប្រើប្រាស់រូបមន្តថ្មីគឺប្រធាន1និងអនុប្រធាន3នាក់ ជំរាបសួរលោកជំទាវមូសុខួរបាទចាជំរាបសួរចាលោកជំទាវគណៈបកសង្គ្រោះជាតិបានបិទបញ្ចប់កិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់ខ្លួននៅថ្ងៃត្រង់នេះកិច្ចប្រជុំនោះគឺសម្រេចលើសមាជិកភាពក្បាលម៉ាស៊ីនរបស់គណៈបកតាមរូបមន្ត 1គឺប្រធានមួយរូបនិងអនុប្រធានដល់ទៅ3រូបដើម្បីដាក់ឲ្យបោះឆ្នោតចូលព្រមនៅក្នុងសមាជរបស់គណៈបកដែលនឹងធ្វើឡើងនៅថ្ងៃស្អែកនេះ លោកជំទាវហេតុអ្វីបានជាគណៈបកសង្គ្រោះជាតិចាំបាច់សម្រេចឬឲ្យមានអនុប្រធានដល់ទៅ3នាក់ដូច្នេះបាទ បច្ចុប្បន្នខុំសង្កាត់នឹងពីព័ន្ធ13បោះឆ្នោតឆ្នាំជាតិបាទទោះបីជាកលៈទេសៈយ៉ាងណាក៏ដោយលោកជំទាវប៉ុន្តែហេតុអ្វីក៏ចាំបាច់ត្រូវរើសឲ្យមានអនុប្រធានដល់តែ3នាក់ការអាដាមសំរងស៊ីក៏នៅធ្វើជាប្រធានគណៈបកសង្គ្រោះជាតិនឹងគឺក៏បានមិនសឹងគណៈបកមានតែ2នាក់ទេគឺអាដាមសំរងស៊ីគឺជាប្រធានហើយអាដាមកឹមសុខាគឺជាអនុប្រធានហេតុអ្វីក៏មិនធ្វើដូច្នេះទៅបាទយើងឃើញថាច្បាប់ដែលនិយាយអំពីគណៈប
ជាចងទៅមើលអ្នកណាគឺគេសម្ដៅទៅលើឋានៈដឹកនាំជាន់ខ្ពស់ដូច្នេះយើងត្រូវតែត្រៀមខ្លួនសម្រាប់គ្រប់កលៈទេសៈទាំងអស់
ម្យ៉ាងទៀតយើងឃើញថានៅក្នុងការងារប្រចាំថ្ងៃដែលគណៈបកចិត្តតែពង្រីកសមាជិកភាពពង្រីកមូលដ្ឋានរបស់ខ្លួនពង្រីកនៅប្រជាប្រិយភាពរបស់ខ្លួនគឺគណៈបកសង្គ្រោះជាតិធំទៅធំទៅដូច្នេះលោកប្រធានថ្មីគឺលោកប្រធានក្រុមសុខាលោកចង់ឲ្យមានសហការីនៅភ្ជាប់លោកយ៉ាងតិចគឺ 3 ឬការងារមហាជនការងារនយោបាយក្រៅប្រទេសហើយនឹងការងារនៅមូលដ្ឋានដទៃទៀតបាទបើខ្ញុំចាំអត់ច្រឡំទេលោកជំទាវនៅខាងដើមមុននឹងមានប្រសាថាបើសិនជាអនុគមសិកាគាត់មានបញ្ហាណាមួយគាត់ជាថាដល់កំពូលរបស់គណៈបកស្រួយជាតិអញ្ចឹងការងារទាំងនោះនឹងអាចធ្លាក់មករូបធានទៅបីអ្នកជាអ្នករ៉ាប់រងបានវិញបានជារឹសទាំងបីអ្នកដូចនេះមិនអញ្ចឹងបាទយើងត្រៀមខ្លួនជានិច្ចគឺថាពេលអត់មានប្រធាន នៅអនាគតដោយសារបញ្ហាអ្វីមួយក៏ដោយក៏យើងត្រូវតែត្រៀមដែរចា៎ហើយនៅពេលប្រជុំព្រឹកមិញនៅគណៈកម្មការនយោបាយយើងបានធ្វើការពិចារណាកម្មទៅលើលក្ខណៈនៃគណៈបកដែលចែកថាគណៈបកនឹងអាចមានប្រធានមួយរូបនិងអនុប្រធានយ៉ាងតិចមួយរូបដែរដូច្នេះអាចជា 2 រូបអាចជា 3 រូបអញ្ចឹងយើងហៅរូបច្រើនជាងនេះប៉ុន្តែយើងជ្រើសរើសយក 3 រូបចា៎ប៉ុន្តែអាចរើសទាំង 2 រូបឯងបានមិនអញ្ចឹងបាទ យ៉ាងតិចអនុប្រធានយ៉ាងតិចមួយរូបចា៎បាទបាទលោកជំទាវសមាជិកភាពទាំង4រូបដែលជាប្រធាននិងអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិហ្នឹងមែនទេតើបើខ្ញុំចាំមិនច្រឡំទេគឺពីអ្នកមកពីគណៈបកសិទ្ធិមនុស្សគឺអាដាមកឹមសុខាហើយនិងអាដាមប៉ុលហំចំណែកឯអាដាមអេងឆៃអៀងហើយនិងលោកជំទាវផ្ទាល់តែម្ដងហ្នឹងគឺមកពីគណៈបកសំរងស៊ីតើការដាក់នេះ ដោយសារតែមានការបន្ទុកចិត្តគ្នាបានជាពីរអ្នកមកពីខាងគណៈបកសំរងស៊ីបាទចាមិនមែនទេបើសិនជាយើងមិនទុកចិត្តគ្នាយើងមិនមែនមានលទ្ធផលដល់ប្រជាប្រជែងនៅឆ្នាំ2013ទេបើយើងមិនទុកចិត្តគ្នាយើងមិនមែនដល់ពេលនេះយើងត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបោះឆ្នោតជ្រើសរើសមេឃុំចៅសង្កាត់ទេថាដែលយើងដឹងហើយគណៈបកសង្គ្រោះជាតិគឺជាការបញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សអតីតចា ចឹងនៅក្នុងរូបភាពនឹងដែរគឺយើងបញ្ចូលឲ្យឃើញមានសមាជិកមកពីច្រើនមជ្ឈដ្ឋានមែនទែនខ្ញុំមិនមែនមកពីគណៈបកសំណងស៊ីព្រៀមទេខ្ញុំគណៈបកសំណងស៊ីពេកទេមុននឹងនោះចានេះយើងឃើញថាមជ្ឈដ្ឋានសំរុបសំរុបជាតិដូច្នេះយើងឃើញរូបភាពជារូបភាពចម្រុះរូបភាពសំរុបសំរុបជាតិហើយសូមឲ្យបញ្ជាក់ថាគណៈបកសំណងស៊ីយើងមិនមែន ទុកថាបែងចែកជាគណៈបកនេះគណៈបកនោះទេយើងទៅធ្វើច្បាស់ណាស់ថាគណៈបកសង្គ្រោះជាតិមានតែមួយដូច្នេះការបង្រួបបង្រួមនេះហើយដែលធ្វើឲ្យខ្មែរទាំងអស់គ្នាយល់ឃើញថាសាររបស់យើងជាសារត្រឹមត្រូវយើងសង្គ្រោះជាតិយើងសង្គ្រោះជាតិមិនបានទេបើមិនជាយើងអត់មានរូបភាពតែមួយដូច្នេះមកពីប្រភពណាក៏ដោយក៏យើងរួមគ្នានៅពេលនេះដើម្បីសង្គ្រោះជាតិយើង ហើយជាកម្លាំងហើយពេលណាយើងនឹងបង្រួបបង្រួមជាតិមកពីគ្រប់ប្រភពគឺបង្ហាញនៅកម្លាំងហើយនឹងឆន្ទៈដ៏មុតមាំក្នុងការឯកភាពគ្នាដើម្បីសង្គ្រោះជាតិយើងបាទបាទលោកជំទាវខ្ញុំអាចនិយាយបានទេថាការដែលដាក់ក្បាលម៉ាស៊ីន4នាក់ដែលពីអ្នកមកពីគណៈបកសិទ្ធិមនុស្សនិងពីអ្នកទៀតមកពីគណៈបកសំរងស៊ីនេះដើម្បីឲ្យគណៈបកថ្មីច្បាស់ចូលគ្នានឹងគឺគណៈបកសង្គ្រោះជាតិនឹងមានលំនឹងបាទ ចឹងទៅលំនឹងនោះមិនត្រឹមតែរូបភាពនេះទេលំនឹងនោះមិនមែនមកពីមនុស្សទេលំនឹងនេះគឺចេញមកពីឆន្ទៈចេញមកពីអង្គតិចេញមកពីអវ័យដែលជាការប្រាថ្នារួមរបស់យើងទាំងអស់គ្នានៅក្នុងរង្វង់គណៈបកសង្គ្រោះជាតិជាពិសេសនៅថ្នាក់ដឹកនាំនៅថ្នាក់ជាតិក៏ដូចមូលដ្ឋានដែរលំនឹងនៃគណៈបកសង្គ្រោះជាតិគឺយើងមានឆន្ទៈ ប្រកបរួមគ្នាប្រកបដើម្បីសង្គ្រោះជាតិយើងបាទលោកជំទាវតកតងតំណឹងការជ្រើសរើសបេក្ខភាពថ្មីសម្រាប់តំណែងក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិនេះហេតុអីបានជាគណៈបកសង្គ្រោះជាតិសម្រេចធ្វើឡើងនៅពេលនេះបាទបច្ចុប្បន្ននេះយើងបានឃើញហើយគឺជាសកម្មភាពនិងស្ថានភាពនយោបាយដែលមានការហុយស្រួយណាស់ ពីព្រោះលទ្ធិប្រជាធិបតេយ្យរបស់យើងកំពុងតែប្រឈមនឹងការបាត់បង់ដ៏ច្រើនដ៏ធំធេងដូចជាថ្មីៗនេះមានការអនុម័តពីសភាជាតិហើយម្សិលមិញអនុម័តពីផ្នែកសភាជាតិហើយចូលទៅដល់ក្រុមប្រឹក្សាធម្មនុញ្ញនៅច្បាប់
ីពីគណៈបកនយោបាយច្បាប់នេះគឺជាច្បាប់មួយដែលផ្ទុយនឹងឆន្ទៈពលរដ្ឋខ្មែរដែលផ្ទុយនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញរបស់យើងដូច្នេះគួរថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យគឺធ្ងន់ធ្ងរណាស់ពេលណាយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យហើយនឹងគួរថ្នាក់នោះគឺយើងត្រូវតែដឹងថាយើងត្រូវតែត្រៀមខ្លួននៅគ្រប់កលៈទេសៈទាំងអស់ដើម្បីធ្វើយ៉ាងដូចដោះស្រាយបញ្ហាជាជាតិតែមួយគ្រប់សំឡេងតែមួយហើយគ្មានអ្វីក្រៅតែពីយើងតស៊ូមតិយើងឈានទៅទាមទារឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដូច្នេះកម្លាំងរួមទាំងអស់នេះហើយនឹងធ្វើឲ្យយើងត្រៀមខ្លួនដើរបានដើម្បីយកជ័យជំនះនៅឆ្នាំ2017ក៏ដូចជា2018ខាងមុខដែរបាទឥឡូវនេះងាកមកនិយាយពីបញ្ហាលោកជំទាវផ្ទាល់តែម្ដងលោកជំទាវគឺជាបេក្ខជនថ្មីសម្រាប់តំណែងអនុប្រធានគណៈបកសង្គ្រោះជាតិដែលខ្ញុំអាចនិយាយបានមុនថានឹងខ្លាយជាអនុប្រធានផ្លូវការនឹងនៅថ្ងៃស្អែកនេះតែម្ដងប៉ុន្តែបញ្ហាគឺនៅត្រង់ថាលោកជំទាវនៅមានរឿងក្តីក្តាមមួយនៅតុលាការជុំវិញអំពើហិង្សានៅក្បែរទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2014កន្លងទៅលោកជំទាវប្រសិនបើតុលាការស្រាប់តែងាកមកសើរឿងសំណុំរឿងក្តីនេះឡើងវិញនោះវាមិនប៉ះពាល់ដល់តំណែងថ្មីរបស់លោកជំទាវទេលោកជំទាវមានការព្រួយបារម្ភទេជុំវិញបញ្ហានេះបាទការជ្រើសរើសការបោះឆ្នោតនៅថ្ងៃនេះបង្ហាញឲ្យឃើញថាកង្វល់របស់យើងមិនមែននៅលើរឿងបុគ្គលណាមួយទេកង្វល់របស់យើងគឺយើងគិតអំពីសង្គមជាតិយើងហើយដែលសិនជាឧបសគ្គមាននោះមិនមែនមានតែខ្ញុំម្នាក់ឯណានៅកលវិស័កនេះអ្នកណាក៏អាចប្រឈមមុខនឹងតុលាការដែលជាឧបករណ៍នយោបាយដែរប៉ុន្តែលោកជំទាវនឹងខ្លាយជាអនុប្រធានថ្មីរបស់គណៈបកមិនមែនជាតំណាងរាស្ត្រធម្មតាដូចមុនទេខ្ញុំនៅតែជាតំណាងរាស្ត្រមុនរងអង្គអស់ខ្ញុំនៅជាតំណាងរាស្ត្រខ្ញុំមានអភ័យឯកសិទ្ធិជាអ្នកតំណាងរាស្ត្របាទចា៎បាទប៉ុន្តែយ៉ាងណាក៏ដោយលោកជំទាវបើសិនជាតុលាការដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងបើសិនជាតុលាការស្រាប់តែងាកមកសាររឿងនេះហើយនឹងឧទាហរណ៍ថាមានការដាក់ទោសទណ្ឌឬក៏សម្រេចទោសណាមួយមកលើលោកជំទាវផ្ទាល់ទៅនោះវានឹងមិនរំគោះរង្គើទៅដល់ក្បាលម៉ាស៊ីនគណបក្សសង្គ្រោះជាតិជាថ្មីទេឬបាទយើងត្រៀមខ្លួនជាស្រេចហើយនៅក្នុងលក្ខណ្ឌិកៈរបស់យើងក៏យើងបានដាក់ដែរគឺមានប្រធានមួយរូបនិងអនុប្រធានយ៉ាងតិចមួយរូបចា៎មានអនុប្រធានទី1អនុប្រធានទី2អនុប្រធានទី3ទៅតាមហើយការដាក់លេខរៀងនេះគឺតាមអាយុនៃបុគ្គលនោះដូច្នេះបើសិនជាមានការប្រឈមនឹងអ្វីមួយគឺយើងប្រឈមទាំងអស់គ្នាបើសិនជាយើងមានតែមួយអ្នកគឺមួយអ្នកទេជាអ្នកប្រឈមតែបើសិនជាយើងមានច្រើនគឺក្នុងការប្រឈមយើងរួមគ្នាប្រឈមដូច្នេះខ្ញុំយល់ឃើញថាពលរដ្ឋខ្មែរប្រជាពលរដ្ឋខ្មែរជាពិសេសម្ចាស់ឆ្នោតលោកជ្រាបហើយនឹងលោកដាក់ពិន្ទុហើយនៅពេលបោះឆ្នោតខាងមុខនេះអរគុណលោកជំទាវដែលបានចូលព្រមឆ្លើយនឹងសំណួររបស់ខ្ញុំនៅពេលនេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកជំទាវមួសុខួរគឺជាបេក្ខភាពថ្មីសម្រាប់តំណែងអនុប្រធានគណបកសង្គ្រោះជាតិសូមជម្រាបលាលោកជំទាវបានចាសូមអរគុណជម្រាបលាចាកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់សុលសម្រាប់បញ្ចុះកម្ដៅនិងការពៀមិនឲ្យក្មេងប្រកាសផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានឡើងសន្ទរកថាជាលើកទី1នៅមុខសភាពេញអង្គនៅថ្ងៃអង្គារម្សិលមិញជំរុញព័ត៌មាននេះឈៀងបុប្ផានឹងចូលខ្លួនមកអន្តរកម្មជំរាបសួរបុប្ផាចាជំរាបសួរសុផាន់បុប្ផាលោកដូណាល់ត្រាំបានឡើងថ្លែងសន្ទរកថានៅមុខសភាពេញអង្គនៅថ្ងៃអង្គារម្សិលមិញហើយលោកដូណាល់ត្រាំគេឃើញថានៅថ្ងៃម្សិលមិញហ្នឹងមិនមែនដូចជាលោកដូណាល់ត្រាំដែលគេធ្លាប់ឃើញកន្លងមកទេ
លោកមានសម្ដីទន់ភ្លន់មិនស្រែកបរិហារឫគុណខ្លាំងៗដោយជាទម្លាប់កាលពីមុននោះឡើយមិនបានជាអញ្ចឹងទៅវិញបុប្ផាចាសសព័ន្ធនៅក្នុងសន្តិរដ្ឋជាមួយម៉ោងគេគ្មានលឺលោកដូណាល់ត្រាំ្សារីគុណអ្នកដែលប្រឆាំងនឹងនយោបាយរបស់លោកគ្មានលឺលោកទេសដៀប្រព័ន្ធផ្សព្វផ្សាយដែលលោកចាត់ទុកថាជាសត្រូវផ្សព្វផ្សាយព័ត៌មានមិនពិតហើយគេក៏គ្មានលឺលោកដូណាល់ត្រាំនឹងនិយាយពីរឿងអាស្រ័យដែលជំរុញឲ្យទីប្រឹក្
ជាប្រធាននាយកដ្ឋមន្ត្រីដែលបានអំពាវនាវឲ្យមានការរួបរួមគ្នាជាធ្លុងមួយនៅអាមេរិកខុសពីលោកមុនសាផាន់ដែលចេះតែបញ្ចេញសាររិះគន់តាមTwitterគឺថាលោកដូណាល់ត្រាំបានហត់ដៃចង់ធ្វើការជាមួយនឹងអ្នកនយោបាយមកពីគណៈបកប្រឆាំងគណៈបកប្រជាធិបតេយ្យនៅក្នុង គោលដៅធំតែមួយគឺដើម្បីប្រយោជន៍ប្រជាជនអាមេរិកលោកដូណាល់ត្រាំសាផាន់លើកបានបិទបញ្ចប់មន្ទិលសង្ស័យដែលថាកើតប្រឆាំងជនអន្តោប្រវេសន៍របស់លោកនឹងអាចលើកទឹកចិត្តឲ្យមានការស្អប់ជនបរទេសលោកដូណាល់ត្រាំដល់លោកយកករណីវាប្រហារទៅលើសហគមន៍ជនជាតិជ្វីហើយនឹងការបាញ់សម្លាប់បុរសជាឥណ្ឌានៅរដ្ឋអាកិនសាស់គឺថាលោកបានប្រកាសថ្កោលទោសសកម្មភាពស្អប់នានានៅគ្រប់ទម្រង់នៅក្នុងទឹកដីអាមេរិកសន្តិការថារបស់លោកដូណាល់ត
ដែលលោកធ្លាប់បានថ្លែងនៅពេលលោកអស្បាត់ចូលកាន់តំណែងកាលពីថ្ងៃទី20មករាសន្តិការថារបស់លោកនៅពេលស្បាត់ចូលកាន់តំណែងសព្វផ្កានគឺនិយាយច្រើនពីអតីតកាលខ្មាំងងឹតដែលរដ្ឋបាលមុនបានបន្សល់ទុកឲ្យក៏ប៉ុន្តែនៅក្នុងសន្តិការថានៅថ្ងៃម្សិលមិញវិញគឺថាលោកដូណាល់ត្រាំហាក់មានសុទ្ធិធិធិយមច្រើន ដោយបានលើកនិយាយច្រើនពីការបោះជំហានទៅមុខរបស់អាមេរិកហើយនឹងថារឿងអតីតកាលគឺជារឿងចាស់ដែលគេត្រូវទុកមួយកន្លែងសិនគេមិនបានលើកលោកដូណាល់ត្រាំនិងរិះគន់ទម្លាក់កំហុសចំតែលើលោកអូបាម៉ាដោយដែលលោកធ្លាប់តែសរសេរនៅក្នុងសារ លោកដូណាល់ត្រាំសព្វផាន់ដែលផ្លាស់ប្តូរជំហរហើយនឹងសម្លេងមួយរយប៉ាសិបដឺក្រេយ៉ាងដូច្នេះគឺគ្មានអ្វីក្រៅតែពីចង់ស្ដារមុខមាត់គោលប្រជាប្រិយភាពរបស់លោកឡើងវិញនោះទេតាមការសង្កេតរបស់ទូរទស្សន៍អាមេរិកខាងCNN នៅពេលមុនលោកថ្លែងនៅមុខសភាគឺថាលោកដូណាល់ត្រាំមានគោលប្រជាប្រិយភាពតែ40%ប៉ុណ្ណោះគឺជាកម្រិតដ៏ទាបដែលគ្មានប្រធានាធិបតីអាមេរិកណាធ្លាប់មានក៏ប៉ុន្តែនៅក្រៅពេលឡើងថ្លែងសន្និសីទថាន
ដែលបានផ្ដល់ចំណុចវិជ្ជមានទៅឲ្យសន្តិការរបស់លោកហើយក្នុងពេលដែលប្រជាជនអាមេរិកខាង 65% ចាតុនភ្លុនមែនតែលោកដូណាល់ត្រាំ់នៅតែមិនចោលទេនយោបាយដែលលោកបានប្រកាន់យកតាំងតែពីក្នុងយុទ្ធនាការឃោសនាបោះឆ្នោតហើយជាពិសេសគឺរឿងអន្តរប្រទេសនៅតែម្ដងដែលធ្វើឲ្យលោកដូណាល់ត្រាំ់កំពុងតែប្រឈមមុខជាមួយនឹងតឡាការអាមេរិកសន្តិការតុនភ្លុនសព្វ័នក៏ប៉ុន្តែអត្ថន័យគឺនៅតែដដែលមិនផ្លាស់ប្ដូរអត្ថាសំណុំរឿងនៅតែដដែលប៉ុន្តែគ្រាន់តែលោកដូណាល់ត្រាំ់នឹងចេះលើកយកមុខនយោបាយដើមមិនប្រើពា
លោកដូណាល់ត្រាំបានលើកយកទៅនិយាយនៅសភាពេញអង់គ្លេសថ្ងៃម្សិលមិញ ដែលហាមប្រជាជនមកពីប្រទេសឥស្លាមចូលទឹកដីអាមេរិកនោះទេលោកនៅតែប្រឆាំងទៅនឹងអន្តរប្រវេសន៍ខុសច្បាប់មែនក៏ប៉ុន្តែគេមិនបានលើកលោកដូណាល់ត្រាំនឹងនិយាយចង់ឲ្យមានការចាប់បញ្ជូនចេញនៅជនអន្តរប្រវេសន៍ដែលរស់នៅខុសច្បាប់នៅក្នុងអាមេរិកដូចមុននោះដែរដោយយកគំរូតាមកាណាដាហើយនិងអូស្ត្រាលីគឺថាលោកដូណាល់ត្រាំបានស្នើនៅក្នុងសភាពេញអង្គឲ្យមានការជ្រើសរើសជនអន្តរប្រវេសន៍ដែលមើលទៅលើគុណូបការៈឬក៏ស
ចាប់ពីថ្ងៃនេះលោកដូណាល់ត្រាំផ្ដោតតែទៅលើអាមេរិកហើយចុះនៅក្នុងឆាកនយោបាយអន្តរជាតិវិញតើលោកដូណាល់ត្រាំប្រុងមានជំហរយ៉ាងណាដែរ ចាសអសព្វ័នលោកដូណាល់ត្រាំគឺពិតមែនហើយនិយាយច្រើនតែពីការបង្កើតការងារហើយនឹងនយោបាយការពីនិយមដែលសម្ដៅដំឡើងពន្ធទៅលើទំនិញនាំចូលដើម្បីជំរុញការប្រើប្រាស់ហើយនឹងការផលិតទំនិញអាមេរិកកក៏ប៉ុន្តែជាមួយគ្នានោះដែរសព្វ័នអ្វីដែលគួរឲ្យកត់សម្គាល់លោកដូណាល់ត្រាំបាននិយាយផងដែរពីអង្គការអូតង់នៅក្នុងសន្និសីទថាខែមិថុនាគឺថាលោកដូណាល់ត្រាំបានបញ្ជាក់ថាគ្រប់ត្រួតពេញទំហំរបស់អាមេរិកដល់សម្ព័ន្ធយោធាអូតង
ការប្រកាសរបស់លោកដូណាល់ត្រាំពីនេះសព្វ័នគឺរដ្ឋធ្វើឲ្យសម្ព័ន្ធមិត្តរបស់អង្គការអូតង់ជឿទុកចិត្តលែងបារម្ភខ្លាចអាមេរិកដកខ្លួនពីអង្គការអូតង់ដូចមុនទៀតហើយសូមលោកថាលោកដូណាល់ត្រាំនៅពេលជួបការដំណែងភ្លាមៗគឺថាធ្លាប់បានចាត់អង្គការអូតង់ថាជាអង្គការដែលហួសសម័យហើយចង់គម្រាមដកខ្លួនដកអាមេរិកបើសិនជាពីអង្គការអូតង់បើសិនជាសមាជិកអឺរ៉ុបផ្សេងទៀតនឹងមិនបង្កើនថវិកាសម្រាប់អូតង់នៅសភាម្សិលមិញដែ
នៅរាជធានីភ្នំពេញមានសេវាជួសជុលរថយន្តដល់កន្លែងឬហៅម្យ៉ាងទៀតសេវាកម្មជួសជុលរថយន្តចល័តសេវាកម្មនេះធ្វើសកម្មភាពមក20ម៉ោងនៅពេលដែលអតិថិជនជួបបញ្ហាបច្ចេកទេសទាក់ទងទៅនឹងការប៉ះកង់និងកើអាគុយរថយន្តជាដើមអ្នកផ្ដល់សេវាកម្មនេះអះអាងថានេះគឺជាលើកដំបូងដែលនៅរាជធានីភ្នំពេញមានសេវាកម្មជួសជុលរថយន្តដល់កន្លែងបែបនេះចង់ដឹងថាតើសេវាកម្មរថយន្តដល់ទីកន្លែងមានសកម្មភាពបែបណាខ្លះយើងស្ដាប់បទយកការរបស់
trong làm đấy bông. Nói bông càng thắt thắt tại cuối làm sao lại. Ba bông bà trong làm trong bài con bông ở trong trong ấy càng bông nó càng càng mũi bông. Sáng bông bay nơi mà đông nà đó bông. Nơi tụ cốt bông bông cái thì ba mắt thì trong bài con bông. Nơi tụ cốt hay làm bông làm này chơi đó bông. Làm lắm bông. Làm gì mà nó ngày tới ngày chắc cũng ở bao giờ lại bông tìm bên phải tìm bên vậy. Bà đấy bông trình gì bắt bằng làm mũi nó là chứng bông nơi tu cố hay nơi mà đông là đó đông chết xa quê mà cái đó បាទអូខេបងឥឡូវបងនេះគឺជាការឆ្លោយឆ្លងគ្នារវាងអតិថិជននិងអ្នកផ្ដល់សេវាសម្រាប់ឡានហ្នឹងគឺខ្ញុំដាក់ពណ៌បៃតងពណ៌បៃតងខ្ចីគឺតែនិយាយថាពណ៌ហ្នឹងពណ៌ធម្មជាតិតែទាក់ទាញបៃតងខ្ចីលេចជាមួយនឹងលាយជាមួយនឹងពណ៌សអូឡូវពេលអញ្ចឹងគឺឆ្លាស់មើលឃើញលឿនហ្មង ពេលដែលយើងជិះកាត់គឺយើងត្រូវតែលេខទឹកយើងឃើញថាអូដូចជាវៃហ្វាយហើយវៃដែលចង់ភ្នែកយើងប្រហែលដល់ពេលរូបហ្នឹងខ្ញុំដាក់រូបតម្រៃទឹកហើយកាន់មានតង់ឡានហើយនឹងមានសោឡានដល់ពេលអញ្ចឹងវាបញ្ជាក់ថាសេវាកម្មខ្ញុំគឺដាក់តង់ឡានហើយនឹងជួសជុលឡានហ្នឹងយើងធ្វើមកដូចដើម្បីឲ្យមើលទៅយើងស្រួលទូចយើងទៅណាលោកចៅសៀវជាមានអាយុ23ឆ្នាំជាស្ថាបនិកនៃអ្នកបង្កើតសេវាកម្មជួសជុលរថយន្តដល់កន្លែងបានបង
ដែលគាត់ត្រូវការជួយដល់អតិថិជនហើយអ្នកជិះឡានទៅពេលគាត់មានបញ្ហាអីគឺសេវាកម្មនេះទៅដល់កន្លែងរបស់គាត់ហ្នឹងហើយមានប្រមាណឡានដែរតែក្នុងការបម្រើអតិថិជនឥឡូវនេះយើងមានមួយប៉ុន្តែមួយទៀតក៏យើងធ្វើឲ្យដែរយើងនឹងត្រៀមវាយកវាចេញមកដែរ ជាជំហានដំបូងនឹងយើងនៅតែក្នុងក្រុមហ្នឹងវាយើងស្គាល់ថាជិះជិះក្រុមជាទៅជាច្រើនយើងនៅក្នុងក្រុងយើងទទួលបានតែជននៅក្នុងក្រុងប៉ុន្តែក៏មានអ្នកនៅជ្រៀងឆ្ងាយឆ្ងាយគាត់ខលមកហើយយើងដែរពេលដែលយើងថាយើងអាចប្រោសសេវាកម្មបានយើងទៅដែរជិះក្រុងតែខ្លាំងទៅឆ្ងាយបំផុតកន្លែងណាដែរអឺច្រាំងចំរេះហើយប្រហែលដល់ម្ដងគៀនស្វាយ ជាកូនកាត់ចិនចូលសៀវជាមានសម្បល់សនិងមានភាពរួសរាយហើយបច្ចុប្បន្នជានិស្សិតផ្នែកទីផ្សារបានអង្គថាអាជីវកម្មរបស់គេទើបតែដាក់ឲ្យដំណើរការរយៈពេល3ខែតែប៉ុណ្ណោះតែមានការគ្រប់គ្រងច្រើនគួរសមពីអតិថិជនបើតាមការរំពឹងទុករបស់ខ្ញុំគឺខ្ញុំចង់ឲ្យថាអតិថិជនកាត់ទូទាំងភ្នំពេញគឺស្គាល់ទាំងអស់ប៉ុន្តែឥឡូវនេះមកដល់ខែចុងក្រោយនេះមានការគ្រប់គ្រងច្រើនប៉ុន្តែដោយសារអត់ទាន់ដល់ថាគេអត់ខ្ញុំទេ
nhưng mà tha nhưng nơi ta mình to cam sắp sai tiền làm về kết quả bây giờ bà cam đấy cứ việc nghiên cứu đào tìm chuẩn khai thầy có sáng miền cái sông đấy cứ sắp cái khơi cái thọ cái ấy chứ nhưng cái ta việc những cái con số tràn tạm bắt tới châu si chía mình men chỉ nè cho tới chưa chưa rồi dân lập to thế cứ sẽ bà cam rồi bà quát miền chieng phải trăm ca mà nhập xây tiền ហើយបច្ចុប្បន្នគាត់មានគ្នាតែពីរនាក់ប៉ុណ្ណោះឬគាត់នឹងជាងដែលប្រចាំការនៅជាណាត់ធ្វើនេះគឺយើងឲ្យគាត់ដំបងគឺថាគាត់អត់ស្គាល់ទៅចឹងតែគាត់សប្បាយខ្លាំងហើយយើងឲ្យគាត់ទៅរៀននៅកន្លែងប៉ះកង់ឡានគាត់អីមកទៅចឹងគឺគាត់មានសមត្ថភាពក្នុងការធ្វើហើយយើងបន្តបន្តគាត់ឲ្យយើងមិនមែនជឿយើងគាត់មកឆៃឆៃហ្នឹងហើយយើងបន្តគាត់យើងដាក់គាត់រៀនថៃជាដល់5ថ្ងៃគាត់ឲ្យចាប់ប្រាំតែគាត់មើលថ
ពេលថ្ងៃគឺ 2000 8000 ហ្នឹងហើយដល់ពេលក្នុងពេលថ្ងៃបើសិនជាចាប់ពីម៉ោង 6 ទៅយើងគិត 3500 ដល់ដល់ពេលម៉ោងមិនដល់ហើយបន្តពីម៉ោងមិនដល់ទៅគឺសេវាកម្មយើងគឺ 21 ម៉ោងតែចាប់ពីម៉ោងមិនដល់ពីតម្លៃយើងថ្លៃជាងមុនតិចតាមទីតាំងនិងកន្លែងទីតាំងរបស់គាត់នៅណាអញ្ចឹងអត់ទៅជឿគាត់នៅទីនោះទេអឺហ្នឹងហើយទៅជុំទៅទទួលបានតម្លៃប៉ុណ្ណឹងគឺសមរម្យ យើងមានអាចមានបានតែជំនួយយើងដាក់ដំណើរការនោះជោគជ័យបាន 40% អត់ដល់ 50% បើសិនជាជោគជ័យខ្ញុំនឹងពរិញ្ញាតាមដំណើរការទៀតដូចឃើញស្រាប់ហើយខ្ញុំដាក់មានប្រេនឌីងមានអីត្រឹមត្រូវដែរបើសិនជាជោគជ័យយើងនឹងចាប់ដើមពរិញ្ញាសាខាទៀតដាក់ឲ្យដំណើរការទៅតបបានបីខែតែសេវាកម្មជួសជុលរថយន្តដល់កន្លែងរបស់ចៅសៀវជាក៏បានជួបបញ្ហាប្រឈមខ្លះៗដែរ បញ្ហាប្រឈមគឺមានច្រើនជាងការអត់ទេអត់ទេចុះខ្លះគាត់ធ្លាប់តែដូចថាគាត់ប៉ះកង់នៅកន្លែងដល់ពេលអញ្ចឹងគាត់មានតម្លៃគាត់ជិះទៅដល់កន្លែងគេគាត់ទៅប៉ះកង់មានតម្លៃថោកដល់ពេលគាត់តម្លៃដែលយើងថាយើងថាដល់7 ដុល្លារអញ្ចឹងគឺចង់និយាយថា 1 គុណនឹង 3 1 គុណនឹង 4 របស់គាត់ហើយដល់ពេលអញ្ចឹងគាត់គាត់គិតថាយើងគាត់តែទៅតាំងមកផ្លេតហ្នឹងប៉ុន្តែគាត់អត់បានគិតថាយើងហ្នឹងយើងជិះឡានទៅហើយឡានយើងម
sau lan chứ chứ tùy đặt sau lan ở những phong rồi mới có lan những khôi khôi check khôi cho phật lại làm mà ta dừng ở tiệt phơi và dừng thì bạn cảm thấy cứ trăm pin năng sản miền cầm rong gì tới dừng và sân chia nào sân chia sạc xe nó cứ first step bao nhiêu mà sân chia sạc xe mà ai thà nhưng mà ba cái rác mình được phong lụa khôi hay là ba cái rác tôi làm anh vậy thà bây thà nó kia thầm đuổi luôn này vừa toàn chừng này nhỉ nhóm có thà ở lớn ý nhóm anh hà và nhóm cứ hai sự bạc ca sập sai và nhóm vừa toàn từ lũng từ lì ra ta nhặt nhóm trong là thà kể vào nhóm nhặt không tu thì trong nông phấn cứ bày con làm liếm rồi mới có trong tơ là khôi lá cứ nó khơi đón nhóm liền nó khơi nó sẽ bạc cam nâng liền cứ là trời quạt nhóm trời ai quạt xeo lên từ sập nhóm đã không từ sập nên phần hát thì trời giống khăn chiên ta phòng lán cờ cui giống không là đó thì cái lại chứ ta phòng là ba việc là dương khác nè phép thì trắng ăn sợi cho bà chứng dương ai cho làm phơi đây cái nào có tập phơi dương cho bà luôn tới dương school dương đừng phơi dương là liền cái nào giờ đăng thì trắng cái cho bà dương thứ nào tới dứt cái chậm vú của cái thôi này và dương đăng thì trắng cho bà dương từ đó đăng ở xã một xã để trời đăng đào xã để trời nhưng khó đầu kiến bóng nhầm nơi khang nó khang đấy dương đăng này dương bật làm chỗ đó tiêu tiền ở phía khác bị hot tới phía khác dương bị hot ba dương thế ba gì cả thầm ta bây giờ dương tình ấy dương tình ấy dương thế là miền wall của ta mau phi bay tròn tròn kia như này bị môn máu phải gì ăn lấy đại này ăn thì mình chụp hồn bà ăn ngay của miền dục bà ăn đâu của miền ngay ta miền ta bọn người ta về đi chân chân sầm vẹt đấy cái nào kì mình kho ha chân cái cột kho là giờ mà cái của ai nhưng được khơi tha dân còn một ca tụi một ca chứ chưa cầm ao ra để chôn kia họ chết thằng tê tới dân mong vào đấy dân thà cho này ra thì hàng phi buồn mong phi khó tới xâm nhập thà cũng là bàn màu bàn ấy chẳng hạn mà tụi bây đặt nhưng mình thua rẻ nhưng đẹp còn hàng cái mình.
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានជូនជូនមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង8:20នាទីតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មាន២ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេ